យកប្រពន្ធមួយទៀតអូយប្តីឯងប្តីរូបរាងប្រពន្ធខ្ញុំនឹងឲ្យចង់បានប្រពន្ធអីណាទៀតមិនខ្ញុំអន់ខ្លាំងណាស់ម៉ែរងថ្ងៃហ្នឹងភ្នំមួយអត់មានខ្លាពីរទេបើមានគេអត់ខ្ញុំ ភ្នំមួយมันអាចមានខ្លាពីរបានណាប៉ុន្តែឥឡូវភ្នំមួយអូនមានខ្លាត3បងទៅចេញមកព្រៃនេះបងឃើញច្បាស់ហ្មង ខ្លា3ល្មិច ខ្លាមួយមួយញីមួយទៀតឈ្មោលតើមួយទៀតវាញីមិនញីឈ្មោលឈ្មោលអូន អត់ខ្វល់ញីញីឈ្មោះឈ្មោះខ្លាពីរភ្នំពីរភ្នំអីអត់ខ្វល់សំខាន់ដាច់ខាតគឺខ្ញុំមកឲ្យយកបើយកត្រូវតែលេងគ្នាដាច់ខាតមក ហើយបងឆ្ងល់អនឯងណាអនឯងបានតែដូចប្តីគេបានអនឯងដឹងប្តីគេគេចង់មានប្រពន្ធចង់4 5នាក់ក៏គេមិនមកប្រាប់មកសុំវល់ដល់មុខអញ្ចឹងដែរ ម៉េចចង់ថាដូចប្តីគេមែនខ្ញុំប្រាប់ឲ្យហើយប្តីមួយប្រពន្ធមួយអត់ឯងប្តីមួយប្រពន្ធពីរមានដើមមានចង់ទេចង់ថាដូចប្តីគេនោះចាញ់លេងលះគ្នាស្អែកហ្មង បងអត់ធ្វើដូចប្តីគេទេបើបងធ្វើបានបងមកប្រាប់ហ្នឹងឯងបងអត់ធ្វើបានបងនេះមកសំពះអូនដល់បាត់ជើងនេះដើម្បីសុំយកប្រពន្ធមួយទៀតហើយបងស្មោះត្រង់ប៉ុណ្ណឹងឯងអូនអត់យល់ពីបងទៀតអី ដាច់ខាតខ្ញុំមួយមួយ អាឆ្លើយឆ្លើយសង្សារអីនេះគេរត់តែឃើញមួយថ្ងៃមើលអញខំនាំមកដល់ផ្ទះឥឡូវឲ្យសុំពុនឲ្យបាននៅ ហើយសម្រាប់នាំមកម៉េះអញកំពុងសុំនេះសុំអត់តាន់បានទេ តបានណា អើ អូយយកយកទៅវិញអញយកទៅវិញមក បាច់យកទៅវិញយកទៅផ្ទះឯងហ្មងទៅ ចឹងចាចាំឲ្យសុំបានចាំឲ្យប្រាប់អញអញយកមកវិញលឺហ៎ ឥឡូវអត់ទេបាច់បាច់យកវិញឯងយកទៅផ្ទះឯងហ្មងនេះធ្វើអីធ្វើ នេះតាណាឥឡូវ អីតែសង្សារខ្ញុំឲ្យខ្ញុំតាណាទៀតខ្ញុំរកសង្សារខ្ញុំ អាកាចាចឹងតើរត់ចៃជើងគ្នាឆ្ងាញ់ណានំស្រីហ្នឹងណាឆ្ងាញ់ណាដឹកដៃគ្នារត់ទៀតណាអាសឯងទៅណាបាត់ទៅឯងមិនថាឯងមិនតលើកលែងឲ្យមិនថាព្រមឲ្យយកផងសើយកមកដល់ផ្ទះឆ្ងាញ់ខំថាមានអាអ្នកដឹកដៃហ្នឹងមកឲ្យទៀតមានមែនដើកអីទៀតយកឯងអត់ក្បាលមកទៀតឯងអញបើឯងអស់សក់ឡើយឯងយកអាដឹកញីស៊ីឈ្មោល សុំតោសុំតោមែនតើណាគេដឹងទេ ម៉ែញ៉ាំអញញ៉ាំមកស្បែកជើងហ្នឹងឡើយអញណា